សូមគោរពជំរាបសួរដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងតែទស្សនាទៅតាមកម្មវិធីពន្លឺសុខភាពហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពរ៉ាំរ៉ៃទូទៅនេះគឺជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានបទពិសោធន៍គ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងបងប្អូនណាបាទបទពិសោធន៍ចំណេះដឹងឲ្យបានគ្រប់ហើយនឹងផលិតផលឲ្យបានគ្រប់អានឹងទៅដោះស្រាយចេញណាប្រសិនបើមិនមានលក្ខខណ្ឌ3នឹងទេមានការលំបាកនៅក្នុងការដោះស្រាយឲ្យបានជោគជ័យបាទក្រុមហ៊ុន ABC យើងមានទាំង3បាទគឺមានទាំងបទពិសោធន៍ក៏មានចំណេះដឹងក៏មានគ្រប់គ្រាន់ហើយផលិតផលក៏មានគ្រប់គ្រាន់ប្រសិនបើបងបងប្អូនបាទត្រូវការដោះស្រាយបញ្ហាសុខភាពណាមួយដែលរ៉ាំរ៉ៃកន្លងមកមិនទាន់ចេញនោះអញ្ជើញតាក់ទងមកក្រុមហ៊ុន ABC តាមរយៈផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកុសមៈចម្ងាយ250ម៉ែត្រមន្ទីរពេទ្យប្រកុសមៈឬហៅថាពេទ្យលោកសំក្រោយនឹងប្រហែលជា200ទៅ250ម៉ែត្រទេបាទបើសិនបងបងប្អូនរមិនឃើញតាក់ទងទូរស័ព្ទដែលមាន012 98 11 25 015 98 11 25088លេខ8 98 11 25បាទអាចតាក់ទងបាទតាក់ទងតាមលេខ3ប្រព័ន្ធហ្នឹងមួយណាក៏បានហើយមាន Telegram ទាំងអស់បាទអញ្ចឹងនេះគឺជាទូរស័ព្ទរបស់ក្រុមហ៊ុន ABC ជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងហើយចំណេះដឹងហ្នឹងគឺធ្វើឡើងតាមរយៈប្រព័ន្ធ YouTube បាទបងបងប្អូនអាចអញ្ជើញចូលមើល YouTube បាទគឺវាយពាក្យថា ABC ពន្លឺសុខភាពបាទ ABC នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពបាទអញ្ជើញចូលមើលទៅហើយវាយបន្ថែមទៅស្វែងរកជំងឺណាដែលបងបងប្អូនចង់ទស្សនាចង់ស្វែងយល់បាទហើយចំណែក Facebook នោះគឺមាន2មួយឈ្មោះប៉ាងលីហើមួយទៀតឈ្មោះប៉ាងញឿនអក្សរឡាតាំងណាប៉ាងលីហើអក្សរឡាតាំងប៉ាងញឿនអក្សរខ្មែរចំណែក Page នោះមាន3មាន EBC ពលឺសុខភាពនឹងឈ្មោះដូច YouTube ដែរហើយមាន page មួយទៀតឈ្មោះប៉ាងលីហើហើយ page មួយទៀតប៉ាងលីហើ EBC អញ្ចឹងយើងមាន page ទាំង3 YouTube នោះ1ហើយ Facebook 2ហើយទូរស័ព្ទ3ប្រព័ន្ធបាទអាចទំនាក់ទំនងប្រសិនបើបងបងប្អូនត្រូវការប្រឹក្សាយោបល់ផ្សេងៗបាទហើយថ្ងៃនេះមានប្រធានបទបាទប្រធានបទនឹងគឺលើកម្ដងហើយប៉ុន្តែថ្ងៃនេះលើកម្សាទៀតដើម្បីឲ្យបងបងប្អូនកាន់តែច្បាស់បាទប្រធានបទគឺនិយាយពីជំងឺអាប់ផ្សែបាទជំងឺអាប់ផ្សែជំងឺបោសអីហ្នឹងវានៅក្នុងចង្កោមគ្នាណាបាទប៉ុន្តែមិនចូលជំងឺហ្នឹងក៏សូមបញ្ជាក់ជូនពីគណិតគួរពិចារណាថាភាពល្ងង់ផ្នែកសុខភាពមិនក្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងទេតែថែមទាំងគ្រោះថ្នាក់ដល់អ្នកដទៃទៀតផងបាទនេះជាទ្រឹស្ដីមួយដែលគួរពិចារណាយើងអត់ចេះពីរឿងសុខភាពហ្នឹងយើងគួរថ្នាក់ហើយស្រាច់តែគេថាអាហ្នឹងចឹងហើយគេថាចេះគេថាចុះតាមតែគេហ្នឹងបើយើងវាមិនយល់ណាបាទចឹងហើយអានេះជារឿងគ្រោះថ្នាក់ហើយបើពេលខ្លះបែរទៅជាជឿអ្វីដែលវាខុសពីគោលការណ៍ទៅទៀតអាហ្នឹងដោយសារមិនយល់នឹងឯងបាទជឿទាំងល្ងឹតងងណាបាទជឿអត់មានអត់មានអ្វីដែលជារឿងត្រូវបាទយើងជឿតាមការឃោសនាតាមការនិយាយដោយមិនបានថ្លឹងថ្លែង
ម្យ៉ាងពេលខ្លះយើងវាអត់ចេះហ្នឹងវាខ្មែរយើងគេថាចេះមិនដល់យល់មិនកើតហ្នឹងវាត្រូវហើយបាទដល់អញ្ចឹងចេះតែជឿតាមហ្នឹងទៅយល់ទេដូច្នេះដើម្បីជៀសវាងការខុសមានន័យថាយើងត្រូវតែមានចំណេះដឹងបាទថាតើគេពយល់ហ្នឹងនៅគេថាហ្នឹងគេអះអាងហ្នឹងវាត្រូវទៅតាមគោលការណ៍សុខភាពពិតប្រាកដដែរឬអត់ណាហ្នឹងយើងត្រូវចេះថ្លឹងថ្លែងអញ្ចឹងណាប៉ុន្តែដើម្បីថ្លឹងថ្លែងអញ្ចឹងបានហ្នឹងតោះយើងមានចំណេះហ្នឹងឯងណាហើយបើអត់ចំណេះទេមានការលំបាកណាហ្នឹងសូមបញ្ជាក់ជូនតនឹងណាអញ្ចឹងហើយទฤษฎีនេះដូចជាមិនខុសទេណាភាពល្ងងផ្នែកសុខភាពហ្នឹងមិនគ្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងថែមទាំងគ្រោះថ្នាក់ដល់អ្នកដទៃបាទហើយមិនបានគ្រោះថ្នាក់ដល់អ្នកដទៃហើយជួនកាលអាចឲ្យយោបល់គេខុសបាទខុសទាំងខ្លួនឯងហ្នឹងខុសអត់ដឹងខ្លួនទៀតក៏មានដែរបាទហ្នឹងអញ្ចឹងនឹងខ្ញុំបានបកស្រាយពន្យល់នឹងច្រើនដែរហើយណាឥឡូវកុំឲ្យខាត់ពេលសូមចូលទៅដល់ប្រធានបទបាទប្រធានបទថ្ងៃហ្នឹងគឺជំងឺអាប់សែដែលភាសាអង់គ្លេសប្រើពាក្យថា abscess ណាយើងខ្មែរយើងហៅតាមភាសាគេបាទហៅតាមភាសាគេថាអាប់សែអញ្ចឹងណាបាទយើងនឹងតាមសព្ទបរង្គហ្នឹងច្រើនហៅអញ្ចឹងភាសាអង់គ្លេសប្រើ abscess យើងហៅថា abscess ឃើញទេអញ្ចឹងជំងឺ abscess ហ្នឹងជំងឺយ៉ាងម៉េចណាម៉េចបានកើត abscess ហ្នឹងឥឡូវបងប្អូនអាចនឹងអញ្ជើញទស្សនាជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC ណាតើអ្វីជាជំងឺ abscess ជំងឺ abscess គឺជាការកខ្ទុះមួយកន្លែងដែលប៉ះពាល់ផ្នែកណាមួយនៃរាងកាយមានប្រភេទអាប់សែខុសៗគ្នាកើតច្រើនកន្លែងដូចជានៅនឹងស្បែកក្នុងធ្មេញឬក៏ជុំវិញសរីរាង្គផ្សេងៗជាច្រើនទៀតបាទអាប់សែលើស្បែកច្រើនមើលទៅពណ៌ក្រហមហើមក្រហមណាអាប់សែជាទូទៅមិនគ្រោះថ្នាក់ទេណាប៉ុន្តែក៏អាចធ្ងន់ធ្ងរដែរបើកើតចំកន្លែងសំខាន់ៗនៃរាងកាយឃើញទេបាទអញ្ចឹងយើងនិយាយអាប់សែហ្នឹងកន្លែងហ្នឹងវាខ្ទុះវារលាកណារលាកកទៅជាខ្ទុះបាទអាហ្នឹងអាប់សែគឺកន្លែងហ្នឹងឯងណាបងប្អូនដែលដឹងជួបហើយកន្លងមកយើងមានច្រើនចាក់ថ្នាំអញ្ចឹងអាប់សែឃើញទេយើងថាអញ្ចឹងណាបាទអាប់សែហ្នឹងវាកទៅជាខ្ទុះវារលាកអញ្ចឹងទៅហើយអ្នកខ្លះមិនបាច់ចាក់ថ្នាំទេក៏វាកទៅជាខ្ទុះដែរអ្នកខ្មែរយើងគេហៅអាប់សែដូចតែគ្នាហ្នឹងអញ្ចឹងអាប់សែហ្នឹងគឺមានន័យថាកន្លែងហ្នឹងវារលាកវាកទៅជាខ្ទុះពូនផ្ដុំនៅទៅហ្នឹងហើយវាកើតមាននៅនឹងធ្មេញនៅនឹងស្បែកឬក៏សរីរាង្គផ្សេងទៀតនៅកន្លែងណាដែលវាមានបញ្ហាហ្នឹងបាទហ្នឹងចង់បញ្ជាក់ជូនបងប្អូនបានជ្រាបអញ្ចឹងហើយអាប់សែហ្នឹងជាទូទៅវាមិនគ្រោះថ្នាក់ប៉ុន្តែបើសិនវាកើតចំកន្លែងដែលមានបញ្ហាវាអាចដែរណែនឹងទៅដឹងដែរណាដូចជានៅតណាដូចជានៅសូដានអីចឹងទៅគេវាមិនមែនជាមហារាជទេប៉ុន្តែវាស៊ីខូងអីចឹងទៅអាចគួរថ្នាក់ដែរណាបាទកើតនៅនឹងអាប់សែនៅនឹងក្បែរទ្វារធំអីចឹងទៅណែអាប់សែនៅនឹងជើងនៅធ្មេញអីចឹងទៅអានោះសេះអាចប្រែប្រួលមិនស្រួលទេអានោះបងប្អូនណាចឹងហើយបានថាបើនិយាយពីអាប់សែវាមិនគួរថ្នាក់ទេប៉ុន្តែបើសិនវាកើតចំសរីរាង្គណាមួយកន្លែងណាមួយដែលវាធ្ងន់ធ្ងរវាជាបញ្ហាចោលណាជួនកាល
ការព្យាបាលនឹងអត់ត្រូវវាទៅជារឿងផ្សេងទៀតក៏មានដែរអញ្ចឹងនេះចង់បញ្ជាក់ជូនបងបងប្អូនតាក់ទងទៅនឹងជំងឺអាប់សែណាអញ្ចឹងស្ដាប់ឲ្យតាន់ទៅជំងឺអាប់សែជាការកកទុះមួយកន្លែងដែលប៉ះពាល់ដល់ផ្នែកណាមួយនៃរាងកាយមានប្រភេទអាប់សែខុសៗគ្នាកើតច្រើនកន្លែងដូចជានៅនឹងស្បែកក្នុងធ្មេញឬជុំវិញសរីរាង្គជាច្រើនទៀតណាអាប់សែឬស្បែកមានមើលទៅមានពណ៌ក្រហមហើមក្រហមណាអាប់សែជាទូទៅមិនគ្រោះថ្នាក់ទេប៉ុន្តែក៏អាចធ្ងន់ធ្ងរដែរបើចំកន្លែងសំខាន់សំខាន់នៃរាងកាយណាបាទអញ្ចឹងនឹងអាប់សែណាក៏ខ្ទុះណាបាទក៏ខ្ទុះបាទនៅនឹងឈឺអានបាទរោគសញ្ញានៃជំងឺអាប់សែណាអញ្ចឹងបងបងប្អូនមើលរោគសញ្ញាតិចទៅហើមរលោងនៅក្រោមស្បែកមានសភាពណាជាដុំរឹងបាទនឹងអញ្ចឹងអានឹងហើមរលោងហើយឈឺណាហើមរលោងហើយឈឺបាទនៅក្រោមស្បែកហ្នឹងអញ្ចឹងយើងឃើញហើយហ្នឹងអាប់ខ្សែអញ្ចឹងឯងបាទអោឈឺចាប់នឹងទុននៅកន្លែងដែលប៉ះពាល់បាទអញ្ចឹងហ៎ឃើញទេនៅនឹងកប៉េះគូតនៅភាគច្រើនចាក់ថ្នាំអាហ្នឹងវាមានបាក់តេរីចូលតាមហ្នឹងជួនកាលមកជុលអីវាអត់ស្អាតអីអញ្ចឹងមានបាក់តេរីតាមហ្នឹងណានៅនឹងតកៀកណាអាប់សែហ្នឹងអញ្ចឹងបាទនៅកន្លែងផ្សេងផ្សេងទៀតហ្នឹងក៏អាចកើតមានដែរអញ្ចឹងបានថាហ្នឹងបងបងប្អូនអាចជ្រាបបានអោក្តៅនិងក្រហមនៅកន្លែងដែលរលាកបាទបើនិយាយពីឈឺវិញតាហ្នឹងឈឺណាក្តៅក្រហមអញ្ចឹងបាទក្តៅក្រហមបាទនៅកន្លែងដែលរលាកហ្នឹងនឹងជាទូទៅបងបងប្អូនអាចយល់បានហើយអាប់សែហ្នឹងបាទអឺខ្ទុះពណ៌សឬក៏ពណ៌លឿងដែលអាចមើលឃើញនៅភ្នែកបានបាទមានខ្ទុះមានពណ៌សពណ៌លឿងអីចឹងទៅយើងឃើញហើយនឹងគ្រាន់តែបញ្ជាក់ជូនជាសញ្ញាអីបងបងប្អូនអាចយល់បានហើយសញ្ញារបស់អាប់សែហ្នឹងមានខ្ទុះមានអីចឹងប៉ុន្តែកុំច្រឡំអាមួយទៀតល្បែងកូនកណ្ដោបើល្បែងកូនកណ្ដោវារឹងទេបាទវារឹងរឹងហើយមិនទាន់មានខ្ទុះទេជួនកាលមិនទាន់ឈឺទៀតអារឹងហ្នឹងបាទអាប់សែបែបផ្សេងបាទនឹងចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបបាទក្តៅខ្លួនគ្រុនបាទមានក្តៅក្នុងខ្លួនគ្រុនសីតុណ្ហភាពឡើងខ្ពស់បាទជាទូទៅវាចឹងឯងអាហ្នឹងច្រើនតែក្តៅខ្លួនគ្រុនស្ទិញចឹងទៅណាបាទដោយសារអីដោយសារតែការប្រយុទ្ធគ្នារវាងបាក់តេរីនិងកោសិកាយើងណាអញ្ចឹងនាំឲ្យយើងក្តៅខ្លួនហើយអាហ្នឹងតើកើតណាអាប់សែភាគច្រើនក្តៅខ្លួនអញ្ចឹងទៅបាទអ្នកខ្លះក៏អត់ក្តៅដែរប៉ុន្តែវាមានពេលណាមួយក្តៅមិនខានទេវាអាចក្តៅហើយឥឡូវនេះយើងលេងក្តៅវិញក៏មានដែរបាទនឹងអាចអញ្ចឹងណាអញ្ចឹងបងបងប្អូនមើលសញ្ញាហ្នឹងទៅសញ្ញាមានអញ្ចឹងហើយជាពិសេសយើងដឹងហើយតើលក្ខណៈហើមបាទហើមខ្ទុះអញ្ចឹងអាហ្នឹងអាប់សែហើយណែមើលទៅឃើញទេបាទមានសភាពបែបហ្នឹងបងបងប្អូនណាហេតុអ្វីបានជាកើតជំងឺអាប់សែឬក៏ថាមូលហេតុដែលកើតជំងឺអាប់សែអញ្ចឹងបងបងប្អូនអាចយល់ថាម៉េចបានកើតអាប់សែភាគច្រើននៃជំងឺអាប់សែបង្កឡើងដោយការរលាកដោយបាក់តេរីបាទអាហ្នឹងវាអាលាកណាលាកដោយបាក់តេរីភាគច្រើនទៅមកអាហ្នឹងសិនតែ 95% ទេបាទលាកដោយបាក់តេរីវាមានបាក់តេរីចូលទៅណា
បាទបកកឡើងលាកដោយបាក់តេរីនៅពេលដែលបាក់តេរីចូលទៅក្នុងរាងកាយរបស់យើងប្រព័ន្ធការពារបញ្ជូនកោសិកាឈាមសដែលប្រឆាំងការរលាកទៅកន្លែងប៉ះពាល់ឃើញទេនៅពេលដែលកោសិកាឈាមសវាយប្រហារបាក់តេរីជាលិកានៅក្បែរក្បែរនោះបានស្លាប់បង្កទៅជារលាកបង្កជាខ្ទុះបាទនឹងចាក់ឯងបងប្អូនជាទូទៅបកឡើងដោយបាក់តេរីពេលដែលបាក់តេរីចូលទៅក្នុងខ្លួនយើងតាមរយៈផ្សេងផ្សេងអានឹងរឿងច្រើនណាបាក់តេរីចូលក្នុងខ្លួនយើងវាមានកត្តាច្រើនវាមានចូលតាមស្បែកវាមានចូលតាមណែការមុតរបួសស្នាមណែដូចយើងចាក់មជ្ឈលអញ្ចឹងចាក់ថ្នាំអញ្ចឹងណាវាមុតគេណាចាក់ថ្នាំវាមុតហ្នឹងបាទហើយវាមានបាក់តេរីនៅមជ្ឈលហ្នឹងអញ្ចឹងវាដោយទៅណែអញ្ចឹងណាឬក៏បាក់តេរីអាចចូលតាមរយៈឈាមតាមរយៈអាហារផ្សេងផ្សេងណែអញ្ចឹងច្រើនយ៉ាងបាទហើយបាក់តេរីយើងជាទូទៅបាក់តេរីជួនកាលវានៅគ្រប់កន្លែងហ្នឹងវាច្រើនក្នុងខ្លួនយើងមកកណ្ដោណែអញ្ចឹងកាលណាវាចូលទៅដល់ក្នុងខ្លួនប្រព័ន្ធការពារចាប់ដើមវាយប្រហារបាទចាប់ដើមវាយប្រហារពេលដែលវាចាប់ដើមវាយប្រហារគ្នាជាមួយនឹងបាក់តេរីវាបង្កការរលាកនៅជុំវិញហ្នឹងណាបាទបង្កការរលាកណារលាកដល់ពេលអារលាកអាកោសិកាដែលវារលាកវាងាប់ហ្នឹងណាអាហ្នឹងក៏ទៅជាខ្ទុះណាក៏ទៅជាខ្ទុះគេទេដូចយើងនិយាយងាយស្ដាប់បងប្អូននិយាយឲ្យស្រួលស្ដាប់ថាដូចគេបាញ់គ្នាអញ្ចឹងណាចាប់ដើមវាយប្រហារបាញ់គ្នាអញ្ចឹងគឺផ្ទះប្រជាជននៅក្បែរហ្នឹងចាប់ដើមប៉ះពាល់ហ่ะណាជួនកាលមិនមែនប៉ះពាល់តែផ្ទះទេប៉ះពាល់ជីវិតប្រជាជននឹងទៀតឃើញទេណាដោយសារតែភៀកគីទាំងពីរហ្នឹងបាញ់គ្នាប្រយុទ្ធគ្នាអានេះចង់ពយល់ជូនអញ្ចឹងអញ្ចឹងហើយនៅក្នុងនេះហ្នឹងដូចគ្នាអញ្ចឹងកាលណាកោសិកាឈាមសវាវាយប្រហារជាមួយនឹងបាក់តេរីពេលហ្នឹងការប្រយុទ្ធគ្នាហ្នឹងបង្កឲ្យមានការរលាកហើយបាទរលាកប៉ះពាល់ទៅដល់អាជាលិកានៅក្បែរហ្នឹងងាប់អាជាលិកាហ្នឹងហើយអាជាលិកាដែលងាប់ហ្នឹងក៏ទៅជាខ្ទួហ្នឹងឃើញទេអញ្ចឹងសំណួរសួរថាហេតុអីបានកើតជំងឺអាប់ផ្សែការកើតជំងឺអាប់ផ្សែហ្នឹងវាមកពីអញ្ចឹងមកពីបាក់តេរីដែលវាយប្រហារជាមួយកោសិកាឈាមសហ្នឹងណាណាដល់អញ្ចឹងវានាំឲ្យមានការរលាកដូច្នេះហើយបាននៅក្នុងគោលការណ៍ណាគេបានបញ្ជាក់ថាជំងឺអាប់ផ្សែនេះបង្កឡើងដោយបាក់តេរីណាប៉ុន្តែបង្កឡើងដោយបាក់តេរីហ្នឹងបង ករបៀបម៉េចគឺបង្កឡើងដោយមានការប្រយុទ្ធគ្នារវាងកោសិកាឈាមសដែលជាប្រព័ន្ធការពាររបស់មនុស្សយើងនេះឯងណាប្រយុទ្ធជាមួយនឹងពពួកបាក់តេរីនឹងឯងអញ្ចឹងតែវាយគ្នាទៅវាប៉ះពាល់ឲ្យជុំវិញនឹងអាកន្លែងប្រយុទ្ធនឹងបង្កឲ្យមានការរលាកណាអញ្ចឹងនេះគឺជារឿងមួយដែលបងប្អូនគួរយល់អញ្ចឹងបាក់តេរីនឹងវាមកពីណាបាក់តេរីដូចបានលើកឡើងអញ្ចឹងថាវាអាចមកពីស្បែកយើងមានបាក់តេរីស្រាប់ណាវាចូលតាមស្បែកវាចូលតាមការមុតការប៉ះពាល់បាទជាមួយការចាក់ថ្នាំអីជាដើមឡាក់អញ្ចឹងទៅព្រោះបាក់តេរីមកកណោហ្នឹងខ្វះអីបាក់តេរីអញ្ចឹងហើយបានគេឲ្យយើងអនាម័យបាទអនាម័យដៃពាក់ស្រោមដៃអីត្រូវលាងអកុលលាងអីជាដើមឡាក់ហ្នឹងណាហើយមជុលអីហ្នឹងក៏គេត្រូវមិនប្រើមជុលដដែលទេវាអាចឆ្លងបាក់តេរីឆ្លងមេរោគបាទអានឹងចង់ពយល់ជូនអញ្ចឹងណាសម័យឥឡូវណាប៉ុន្តែជួនកាលហ្នឹងគឺមជុលវាល្អទេប៉ុន្តែស្បែកយើងនោះវាមានបាក់តេរីវាចូលតាមការចាក់ថ្នាំហ្នឹងក៏មានដែរណារឿងច្រើនណា
ណាអានឹងចង់ពន្យល់ជូនថាអាប់សែវាកើតឡើងដោយសារអញ្ចឹងបាទនឹងមានការកើតខ្ទុះអញ្ចឹងឯណាខ្ទុះសសហ្នឹងគឺដាក់កន្លែងហ្នឹងតំបន់ជាកន្លែងដែលរលីអើយណាបាទហើយនឹងគឺការប្រយុទ្ធគ្នាហ្នឹងនាំឲ្យងាប់អកោសកាទៅជាខ្ទុះណាបាទអញ្ចឹងហ្នឹងបងបងប្រពន្ធអាចយល់ហើយតើជំងឺអាប់សែអាចជាសះដោយខ្លួនឯងទេណាសំណួរសួរថាជាសះដោយខ្លួនឯងនេះអាជំងឺហ្នឹងជំងឺអាប់សែតូចតាចអាចជាដោយខ្លួនឯងបានជួនកាលអាប់សែតូចតាចបន្តិចបន្តួចអីចឹងទៅវាអាចជារាងកាយយើងវាមានកម្លាំងសះខ្លាំងអាចជាប៉ុន្តែជំងឺអាប់សែធំដុំមិនអាចជាបានទេបើគ្មានការព្យាបាលឲ្យបានត្រឹមត្រូវបាទហ្នឹងគឺពេលខ្លះអត់ជាទេណាបើសិននៅក្នុងករណីវាធំដុំណាបាទវានៅតែហ្នឹងងាយជាទេណាបើសិនវាតូចតាចបន្តិចបន្តួចអីវាបានហើយវាមិនអីទេណាហើយប្រព័ន្ធការពារយើងប្រកែឬក៏ទៅប្រព័ន្ធសាសយើងខ្លាំងវាអាចជាណាតែបើធំដុំអានឹងអត់ងាយទេបាទវាអាចបន្តការរលាកកាន់ខែឬក៏ដល់ឆ្នាំឃើញទេអ្នកខ្លះអាប់ខ្សែយូរ5 6ខែ6 7ខែក៏មានណាបាទវានៅតែហ្នឹងនៅរឹងអញ្ចឹងអ្នកខ្លះរហូតដល់ឆ្នាំហ្នឹងក៏មានដែរហើយអាចប៉ះពាល់ដល់ធ្មេញអានឹងបើកើតនៅធ្មេញណាឬក៏ប៉ះពាល់ជុំវិញកន្លែងនោះបង្កជារន្ធក្រហមធំដែលអាចគ្រោះថ្នាក់បានដូច្នេះវាមានសារៈសំខាន់ណាស់ក្នុងការតាមដាននិងព្យាបាលឲ្យជាសះស្បើយតាមពេលវេលានោះបាទនឹងចង់ពន្យល់ជូនបងបងប្អូនបានជ្រាបដូចនៅនឹងធ្មេញអីហ្នឹងអាចគ្រោះថ្នាក់ណាបងបងប្អូនណាបើយើងអត់ព្យាបាលទេទុកឲ្យវាតាមតណើគ្រោះថ្នាក់បានព្រោះវាអាចទៅជារឿងធ្ងន់ធ្ងរបាទហើយនៅនឹងសុដន់អីចឹងណាអត់បានទេអានឹងគ្រោះថ្នាក់អញ្ចឹងត្រូវតែព្យាបាលឲ្យជានីបាទព្រោះកន្លែងហ្នឹងជាកន្លែងដែលគ្រោះថ្នាក់ណាយើងនិយាយថាជំងឺអាប់សែវាមិនគ្រោះថ្នាក់ទេប៉ុន្តែវាតូចតាចវាមិនអីទេប៉ុន្តែវាជួយកាលវាស៊ីកំហុងខូចត្រង់ត្រីសុដន់អីចឹងទៅបាទណែអញ្ចឹងនឹងចង់បញ្ជាក់ជូនបងបងប្អូនប្អូនឲ្យចង្កើធ្មេញហ្នឹងវាស៊ីរូងប៉ះពាល់ដល់ធ្មេញទៀតអញ្ចឹងវាអាចបញ្ហាបាទសរុបរួមអាចបញ្ហាมันអាចនឹងប្រថុយបានទេណែបើសិននៅលើស្បែកលើអីអាហ្នឹងវាជួនកាលវាមិនអីទេណានៅកប៉េះគូតនៅអីអញ្ចឹងវាមិនអីទេតូតាចអីមកជាប៉ុន្តែពេលខ្លះវាអត់ជាដោយសារអញ្ចឹងហើយក៏វាអាចស៊ីរូងប៉ះពាល់ឆ្អឹងនេះទៀតចឹងសរុបរួមសំណួរសួរថានឹងអាចជាដោយខ្លួនឯងណាជំងឺអាប់សែតូចតាចអាចជាដោយខ្លួនឯងបានប៉ុន្តែជំងឺអាប់សែធំដុំមិនអាចជាសះបានទេបើគ្មានការព្យាបាលឲ្យបានត្រឹមត្រូវវាអាចបន្តរលាកកាន់ខែឬដល់ឆ្នាំហើយអាចប៉ះពាល់ដល់ធ្មេញឬក៏ឆ្អឹងជុំវិញនោះបង្កជារន្ធក្រហមធំដែលអាចគ្រោះថ្នាក់បានដូច្នេះវាមានសារៈសំខាន់ណាស់នៅក្នុងការតាមដាននិងព្យាបាលឲ្យទាន់ពេលវេលាឲ្យជាសះស្បើយតាន់ពេលវេលាបាទបាទនិយាយចំថាអត់ប្រហែសទេណាកុំលេងសើចហើយបើវានៅធ្មេញនឹងសុដន់គឺហាមដាច់ខាតមកអត់ប្រហែសទេបាទបើក្រៅពីហ្នឹងវានៅរៀងគាត់បើតែបើកន្លែងពីរហ្នឹងគឺបញ្ហាបាទកន្លែងពីរបញ្ហាឬក៏នៅឃ្លៀកអីចឹងណាបាទអញ្ចឹងនឹងពយល់ជូនបងបងប្អូនបានជ្រាបចឹងបាទនេះគឺអាប់សែត្រង់ត្រីធំហើយអាប់សែនេះមិនអាប់សែធម្មតាទេណាអាប់សែសុដន់ណា
បាទអញ្ចឹងមានការវះកាត់យកខ្ទួសចេញអូមិនបានទេបាទជួនកាលវាទៅជាខុសពីអាប់សែទៅក៏មានដែរអញ្ចឹងសរុបរួមទៅថានិយាយដល់ខ្លីថាធ្វើម៉េចព្យាបាលឲ្យតាន់ពេលវេលាកុំទុកអាចទៅជាបញ្ហាធ្ងន់បាទសំណួរសួរបន្តទៀតថាហេតុអ្វីបានជាយើងកើតអាប់សែជាញឹកញាប់សំណួរនេះល្អសួរថាហេតុអីបានមនុស្សហ្នឹងកើតអាប់សែងាកអាប់សែងាកអាប់សែងាកបោះងាកបោះអាអាប់សែហើយនឹងបោះហ្នឹងគឺថាក្នុងរឿងតែមួយទេបងបងប្អូនបាទរឿងតែមួយទេសន្តសន្តានវាគឺដូចគ្នានេះមិនខុសគ្នានេះបាទអានឹងចង់ពយល់ជូនអញ្ចឹងណាបាទអ្នកដែលកើតអាប់សែញឹកញាប់ឬក៏កើតបោះញឹកញាប់បាទបណ្ដាលមកពីទី1មនុស្សហ្នឹងខ្វះខាតកង្វះខាតសារធាតុបំប៉នជាពិសេសវីតាមីន C និងជាតិដែកបាទមានន័យថាចេះមានន័យថាពេលមនុស្សនឹងងាយកើតនឹងដោយសារគាត់រាងកាយគាត់អញ្ចឹងរាងកាយគាត់ចង្កល់ប៉ះបន្តិចបន្តួចណាមុតឬក៏មានបាក់តេរីអីចូលមកមករាងកាយនឹងគឺកើតទៅជាបោះកើតជាអាប់ខ្សែភ្លាមភ្លាមបណ្ដោយបាទហ្នឹងអញ្ចឹងឯងនឹងដោយសារទី1កង្វះខាតសារធាតុបំប៉នជាពិសេសវីតាមីន C និងជាតិដែកហើយសំណួរសួរថាចុះមិនខ្វះខាតសារធាតុបំប៉នវីតាមីន C ជាតិដែកមិនក៏ទៅអាប់ខ្សែមិនក៏ទៅបោះដោយសារតែសមត្ថភាពសាស្ត្រវាអត់មានណាធម្មតាជាទូទៅអ្នកខ្លះគេមានលៀកហើយលៀកដោយបាក់តេរីលៀកដោយមេរោគអីហ្នឹងវាមិនអត់ទេមនុស្សយើងប៉ុន្តែគេជាវិញលឿនជាលឿនវាមិនបង្កទៅជាទ្រង់ទ្រាយទៅជាខ្ទួសជាអីទេបាទដោយសារកម្លាំងសាស្ត្ររបស់គេខ្លាំងនឹងដោយសាររាងកាយរបស់គេនឹងវាមានសមត្ថភាពសាស្ត្រខ្លាំងមានសារជាតិបំប៉ននឹងវាគ្រប់គ្រាន់ឃើញទេរាងកាយហ្នឹងតែអញ្ចឹងវាឆាប់ជាណាអញ្ចឹងគេអត់ងាយឈឺឬក៏មកមកគេជាដល់ខ្លួនឯងហើយដល់ពេលអ្នកដែលគាត់បន្តិចអលៀកបន្តិចកើតបោះបន្តិចកើតអាប់ខ្សែហ្នឹងដោយសារតែគាត់ខ្វះហ្នឹងរាងកាយគាត់អត់អាចមានសមត្ថភាពសាស្ត្របានទេណាគាត់ធ្លាក់ចុះនៅប្រព័ន្ធផ្សះហើយណាអាហ្នឹងតែជាបញ្ហាហ្នឹងទី1ទី2ប្រព័ន្ធការពារគាត់ធ្លាក់ចុះអាហ្នឹងក្នុងន័យតែមួយហ្នឹងឯងតើកាលណាប្រព័ន្ធការពារធ្លាក់ចុះកម្លាំងផ្សះគាត់ធ្លាក់ដែរបាទកម្លាំងផ្សះគាត់ធ្លាក់ដែរដូច្នេះធ្វើម៉េចបានទប់ទល់ជាមួយបាក់តេរីបានអាហ្នឹងមួយដែរទៀតគេទេហើយទី3ទៀតគាត់មានជំងឺទឹកនោមផ្អែមមនុស្សយើងកាលណាមានជំងឺទឹកនោមផ្អែមនេះប្រព័ន្ធផ្សះហ្នឹងក៏ខ្សោយដែរណាបាទប្រព័ន្ធការពារប្រព័ន្ធផ្សះហ្នឹងក៏ធ្លាក់ដែរបាទជាហេតុនាំឲ្យយើងឆាប់កើតមានការរលាកអញ្ចឹងហើយបាទអ្នកទឹកនោមផ្អែមនេះគឺត្រូវតែពង្រឹងសមត្ថភាពផ្សះហ្នឹងឲ្យខ្លាំងបំផុតមិនឲ្យធ្លាក់ទេតែកាលណាធ្លាក់យើងអាសាកើតជំងឺអលៀកជំងឺតំបៅហ្នឹងឯងទី4នោះគឺប្រព័ន្ធឈាមរត់ហ្នឹងក៏ខ្សោយដែរប្រព័ន្ធឈាមរត់ខ្សោយវានាំឲ្យមានការដឹកជញ្ជូនសារជាតិបំប៉នល្អល្អទៅចិញ្ចឹមមកកន្លែងរបួសស្នាមហ្នឹងណាកោសិកានៅជុំវិញរបួសស្នាមគឺវាអត់បានគ្រប់គ្រាន់ទេព្រោះមនុស្សយើងនិយាយដោយសំខាន់គឺថាមនុស្សយើងវាពឹងទៅលើកោសិកាទាំងអស់បាទមានន័យថាយើងលេងជាមួយកោសិកាមនុស្សយើងណាបាទយើងលេងជាមួយកោសិកាលេងជាមួយកោសិកានឹងមានន័យថាម៉េចបានន័យថាយើងរាល់ថ្ងៃហ្នឹងគឺថា
ខ្លាំងខ្សោយវានៅលើកោសិកានឹងទេបាទបើសិនកោសិកានឹងអត់ប្រកែទេអានឹងវាកើតមានការរលាកហើយណាអញ្ចឹងប្រព័ន្ធឈាមរត់នេះវាជារឿងសំខាន់ណាស់ដែលដឹកនាំសារជាតិបំពន់ទៅចិញ្ចឹមកោសិកានៅកន្លែងដែលរវល់ស្នាមនឹងឯងហើយបើប្រព័ន្ធឈាមរត់អត់ប្រកែវាបានដឹកទៅគ្រប់គ្រាន់ឯវាណាឧទាហរណ៍ផ្លូវខូចរថយន្តខូចមានអីបានដឹកទៅកើតយើងមានស្បៀងច្រើនប៉ុណ្ណាក៏ដឹកទៅមួយរួចបើរថយន្តខូចផ្លូវខូចអស់ហើយហ្នឹងបាទផ្លូវអាកាសក៏ខូចផ្លូវទឹកក៏ខូចឧទាហរណ៍ទេណាអញ្ចឹងនៃហ្នឹងដូចគ្នាអញ្ចឹងហើយអ្នកដែលកើតជំងឺអាប់សែឬក៏កើតជំងឺបោសញឹកញាប់ហ្នឹងដោយសារតែអញ្ចឹងដោយសារតែរាងកាយគាត់ហ្នឹងគឺថាខ្វះសារជាតិបំពន់នៅជាពិសេសវីតាមីន C ជាតិដែកនិងសារជាតិច្រើនទៀតដែលជួយបង្កើនកម្លាំងសះហ្នឹងនឹងទី1ទី2អាចប្រព័ន្ធការពាររបស់គាត់នឹងធ្លាក់ហើយអត់អាចប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគបានទេណាហើយទី3គាត់មានជំងឺទឹកនោមផ្អែមតើកាលណាមានជំងឺទឹកនោមផ្អែមហើយកម្លាំងផ្សះនឹងវាថមថយហើយណាហើយទី4ដោយសារប្រព័ន្ធឈាមរត់នឹងវាអត់គ្រប់តើកាលណាប្រព័ន្ធឈាមរត់នឹងវាអត់គ្រប់គ្រាន់ទេអានឹងការដឹកជញ្ជូនស្បៀងដើម្បីទៅចិញ្ចឹមអាកោសកានឹងក៏អត់គ្រប់ដែរកត្តាទាំងអស់នេះហើយដែលជានាំដែលជាហេតុនាំឲ្យយើងអាសាកើតមានជំងឺរលាកមានអាប់សែមានបោសអីជាដើមឡាក់ហើយមនុស្សដែលកើតជំងឺអាប់សែមិនជានឹងដោយសារអញ្ចឹងដែរបាទអត់ប្រមាថយល់ទេបងបងប្អូនណាបាទអ្នកដែលកើតអាប់សែមិនជានឹងដោយសារអញ្ចឹងបាទនឹងអ្នកខ្លះជាបាល់អាប់សែនឹងកើតហើយកើតទៀតកើតហើយកើតទៀតអានឹងមកពីរាងកាយគាត់អត់មានកម្លាំងសាំងណែអត់មានកម្លាំងសះដល់អញ្ចឹងទៅសមត្ថភាពសះវាអត់មានណែអញ្ចឹងហើយយើងត្រូវពង្រឹងសមត្ថភាពសះហ្នឹងបាទឥឡូវចូលទៅដល់របៀបព្យាបាលជំងឺអាប់សែបងប្អូនអាចយល់បានហើយមិនពិបាកយល់ទេតាមរយៈការពន្យល់មិញហ្នឹងគឺយើងអាចយល់បានណាថាម៉េចបានយើងអត់ជាពីជំងឺអាប់សែបាទដោយសារតែមូលហេតុហ្នឹងឯងបាទឥឡូវយើងចូលទៅដល់របៀបព្យាបាលរបៀបព្យាបាលជំងឺអាប់សែធម្មតាយើងដឹងជំងឺហ្នឹងវាកើតឡើងដោយសារតែបាក់តេរីវាចូលទៅក្នុងខ្លួនយើងហ្នឹងបង្កបញ្ហារលាកដោយការប្រយុទ្ធប្រឆាំងជាមួយនឹងកោសិកាឈាមសរបស់យើងដូច្នេះដើម្បីសម្លាប់បាក់តេរីហ្នឹងទាល់តែយើងប្រើថ្នាំណាព្រោះមានតែថ្នាំទេដែលអាចសម្លាប់បាក់តេរីនឹងបានអញ្ចឹងប្រើពួកថ្នាំអង់ទីប្យូទិកប៉ុន្តែការប្រើថ្នាំដើម្បីសម្លាប់បាក់តេរីនឹងគ្រប់គ្រាន់ទេចម្លើយថាមិនទាន់គ្រប់ទេពីព្រោះកាលណាវាបកកាលរលាកហើយអ្នកដែលផ្សះមិនមែនថ្នាំទេអ្នកដែលផ្សះគឺរាងកាយយើងឯនេះទេកាលណារាងកាយយើងអត់មានកម្លាំងផ្សះឬបាត់បង់កម្លាំងផ្សះពីធម្មជាតិហើយណែអញ្ចឹងការជាពីការរលាកនឹងគឺថាយឺតយ៉ាវណាស់ឬក៏មិនអាចជាបានដែរដូច្នេះគោលការណ៍ដែលត្រូវធ្វើនឹងគឺ2យ៉ាងទី1ប្រើថ្នាំទី2ត្រូវពង្រឹងណែរាងកាយនឹងឲ្យខ្លាំងបង្កើនការផ្សះនឹងឲ្យខ្លាំងអញ្ចឹងការប្រើថ្នាំបាទការប្រើថ្នាំគឺយើងប្រើពពួកបាទថ្នាំអង់ទីប្យូទិកអញ្ចឹងទៅបាទប៉ុន្តែយើងពិនិត្យមើលថាអាប់សែរបស់យើងនឹងវារបៀបម៉េចបើសិនក្នុងករណីអាប់សែនឹងវាអត់ធ្លាយខ្ទុះទេត្រូវវះបាទត្រូវវះ
នៅខាងជំនាញក្នុងការវះហ្នឹងគេវះយកខ្ទុះចេញណាបាទវះច្បាច់យកខ្ទុះចេញអស់អត់ឲ្យនៅទេបាទហើយវាយថ្នាំអង់ទីវីតិកចឹងទៅណាកុំឲ្យឈឺចាប់ផងដើម្បីសម្លាប់បាក់តេរីហ្នឹងផងតែបើថាក្នុងករណីអាប់សែហ្នឹងវាមិនមានខ្ទុះធំដុំទេគេវាយតែថ្នាំចឹងទៅអាហ្នឹងបត់បែនតាមកលតិសៈអាស្រ័យទៅលើគ្រូពេទ្យជំនាញផ្នែកខាងវះកាត់ហ្នឹងបាទនឹងអានោះវាអ្វីត្រូវធ្វើគឺធ្វើអញ្ចឹងណាបងបងប្អូនណាអញ្ចឹងគឺព្យាបាលដោយប្រើគេហៅថាវិជ្ជាពេទ្យវះឬក៏មិនវះអាស្រ័យទៅលើក្រុមគ្រូពេទ្យជំនាញខាងវះហ្នឹងបាទហើយប្រើថ្នាំដែលគាត់ឲ្យទាំងទៅឃើញទេប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែមគឺប្រើផលិតផលនេះបាទប្រើផលិតផលនេះដើម្បីបង្កើនសមត្ថភាពសាសអវិជ្ជាណាអវិជ្ជាឲ្យវាឆាប់ជាផងណាអឺសំណួរសួរថាហេតុអីបានចាំបាច់ប្រើផលិតផលហាមប៉ុនបាទចូលចាំថាការរលាកផ្សេងផ្សេងកើតនៅលើរាងកាយរបស់យើងគឺត្រូវបានផ្សះដោយកម្លាំងសាសពីធម្មជាតិរបស់រាងកាយដែលហៅថា natural healing of the body ឃើញទេរាងកាយយើងអ្នកផ្សះណាបើកម្លាំងផ្សះរបស់រាងកាយធ្លាក់ចុះហើយការផ្សះឬការជាសះស្បើយមានការយឺតយ៉ាវឬមិនអាចជាបានទេចំណែកឱសថជាអ្នកសម្លាប់មេរោគដើម្បីកុំឲ្យបង្កការរលាកបន្ថែមឃើញទេបាទអញ្ចឹងគឺដាច់ខាត់បើសិនបងបងប្អូនចង់ឲ្យជាលឿនហើយចង់ឲ្យជាដាច់ឃើញទេគេត្រូវប្រើប្រាស់ផលិតផលហើយណាត្រូវប្រើប្រាស់ផលិតផលអស់នឹងហើយដើម្បីបង្កើនការផ្សះបើមិនអញ្ចឹងទេអត់ងាយជាទេបើសិនយើងទុកឲ្យរាងកាយនឹងវាផ្សះខ្លួនឯងអ្នកខ្លះដូចលើកឡើងអញ្ចឹងថាមិនបានគាត់មិនជាមូលហេតុមិនជានឹងដោយសារគាត់ខ្វះចំណុចទី2ហ្នឹងបាទគាត់មានការព្យាបាលដោយប្រើឱសថបាទគាត់មានការព្យាបាលដោយវះកាត់ហើយប្រើឱសថណាប៉ុន្តែគាត់អត់ជាបាទគាត់អត់ជានៅអញ្ចឹងនៅរំរាយកាន់ខែកាន់ឆ្នាំហ្នឹងណាឬក៏ជុំកើតកើតទៅនេះកើតទៅនោះណាឡើងវិញទៀតក៏មានសំណួរសួរថាម៉េចបានអញ្ចឹងមកពីគាត់បាត់បង់សមត្ថភាពសាសពីធម្មជាតិណាដូចបានលើកឡើងអញ្ចឹងថារាងកាយរបស់មនុស្សយើងណាវាមានសមត្ថភាពសាសពីធម្មជាតិប្រកែណាប៉ុន្តែវាបាត់បង់តើកាលណាបាត់បង់ទៅវាអត់មានកម្លាំងសាសទេណាដូច្នេះអ្វីដែលបងប្អូនអូនត្រូវធ្វើហ្នឹងគឺបង្កើនកម្លាំងសាសនឹងឲ្យខ្លាំងតើកាលណាបានបង្កើនកម្លាំងសាសនឹងខ្លាំងវាធ្វើឲ្យយើងនឹងឆាប់ជាណាចង់ពន្យល់ជូនអញ្ចឹងណាអញ្ចឹងហើយបាននៅគោលការណ៍របស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC នេះគឺថាយើងអត់ចោលដាច់ខាតជាមួយនឹងកម្លាំងផ្សះពីធម្មជាតិណាអញ្ចឹងផលិតផលអស់ហ្នឹងមាន spirulina maca មានទឹក chlorophyll មាន cholesterol ដើម្បីបើកផ្លូវឲ្យឈាមហូរស្រួលមាន esterase ណាមាន IG6ណាផលិតផលទាំង5មុខហ្នឹងគឺថាចាំបាច់មែនទែនបើសិនតែចង់ជាឆាក់ហើយបើសិនចង់ជាហើយកុំឲ្យកើតកលែងផ្សេងៗទៀតគឺថាផលិតផលអស់ហ្នឹងហើយណានឹងសូមបញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបណាតាក់តងទៅនឹងអាប់ខ្សែហ្នឹងប្រើទៅបូសក៏ដោយហើយអ្នកអាសាកើតបូសអាសាកើតអាប់ខ្សែអីបើប្រើអត់ងាយកើតទេណាវាមានអ្នកខ្លាំងចិត្តអាសាកើតហ្នឹងតិចទៅនេះតិចទៅនោះតិចបូសទុំតិចបូសមិនទុំណាតិចអាប់ខ្សែតិចអាលៀកផ្សេងផ្សេងអោយតែបានប្រើប្រាស់ផលិតផលអស់នេះគឺថាជាអត់ងាយកើតទេតនីជូន
ណាឲ្យតបានប្រើជាប់លាប់ណាអញ្ចឹងគឺសូមបញ្ជាក់ជូនសម្រាប់បងបងប្អូនប្អូនដែលមានជំងឺអាប់សែមានជំងឺបោសណាដែលមិនតន់ជាឬក៏មិនចេះជាណាយើងកម្លាំងយើងថាមិនចេះជាហ្នឹងណាអញ្ជើញប្រើប្រាស់ផលិតផលអស់ហ្នឹងណាបាទអញ្ចឹងនឹងខ្ញុំបាទបញ្ជាក់ជូនប៉ុណ្ណឹងហើយល្មមនឹងយល់ហើយបាទបើសិនតែបងបងប្អូននៅមានចងល់តណាអីតណាចង់សួរនាំបន្ថែមអីលេខទូរស័ព្ទក្នុងនឹងផេកក្នុងនឹងមានទាំងអស់អាចឆាតមក Facebook ក៏មានដែរបាទអញ្ចឹងបញ្ជាក់ជូនប៉ុណ្ណឹងដូចចោះនឹងគឺយើងប្រើប្រាស់ផលិតផលអស់ហ្នឹងណាបាទហើយនេះគឺ YouTube បើសិនតែបងបងប្អូនចង់ចេះចង់ដឹងនៅក្នុង YouTube នឹងមានហើយបាទហើយទូរស័ព្ទមាន3ប្រព័ន្ធហ្នឹងណាទូរស័ព្ទ3ប្រព័ន្ធហ្នឹងហើយមាន Telegram ទាំងអស់អាចទំនាក់ទំនងហើយ complete បានទស្សនាបានយល់ហើយណាគឺថាជួយ share តតគ្នាផងដើម្បីឲ្យបងបងប្អូនដទៃហ្នឹងគាត់ចេះផងព្រោះអ្នកខ្លះគាត់អត់យល់ទេបាទគាត់អត់យល់គាត់អត់មានចំណេះដឹងដូចអញ្ចឹងទៅបណ្ដោយឲ្យជំងឺហ្នឹងកើតហើយកើតទៀតហើយវាអស់លុយព្យាបាលអស់លុយហើយមិនជាទៀតនៅរ៉ាំរៃទៅនឹងធ្វើការធ្វើងារមិនកើតណាមិនដឹងទៅរកដំណោះស្រាយអីណាគ្មានអ្នកប្រឹក្សាយោបល់អញ្ចឹងជួយប្រាប់គាត់ផងណាជួយ share ជូនគាត់ផងបាទអញ្ចឹងខ្ញុំបាទក៏ធ្វើការអត្ថាធិប្បាយពន្យល់ប៉ុណ្ណឹងបើសិនជាបងបងប្អូនប្អូនត្រូវការនៅក្នុងការដោះស្រាយតាក់ទងជំងឺអាប់សែជំងឺបោសបាទសូមតាក់ទងមកលេខទូរស័ព្ទអស់នេះហើយ complete ជួយ share បាទសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ